បងព័ត៌មានមិនទាន់មិញនេះនៅប្រទេសថៃគឺមានការរំជួយដីចំនួន3.1 Richter បាទនៅខេត្តឈៀងរ៉ៃនៃប្រទេសថៃតែម្ដងម្នាក់ផ្នែកសង្កេតការរំជួយដីហ្នឹងនៃនាយកដ្ឋានឧតុនិយមប្រទេសថៃបានរាយការណ៍ថាមានគ្រោះរំជួយដីមួយដែលកើតឡើងនៅវេលាម៉ោង4:08នាទីពេលល្ងាចនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2026ហើយការរំជួយដីនេះមានកម្លាំងចំនួន 3.1 Richter ដែលមានទីតាំងនៅមជ្ឈមណ្ឌលសឹកសឹករងខៅសាយនៃស្រុកផាន់ខេត្តឈៀងរ៉ៃបាទហើយដែលមានគោមានជម្រៅបាទមានជម្រៅ1គីឡូម៉ែត្រគឺរាក់មែនតែនបាទហើយប្រជាជននៅតំបន់ខៅសៃឋានថងដងម៉ាដានិងសានឃ្លាំងនោះបានរាយការណ៍ថាមានការញាក់ដីតិចតិចបាទហើយយ៉ាងណាមិញក៏មិនទាន់មានការរាយការណ៍អំពីការខូចខាតផ្ទះសម្បែងផងដែរហើយមនុស្សរបួសក៏មិនទាន់មាននៅឡើយនៅពេលនេះអាជ្ញាធរបានបញ្ជាក់ថាស្ថានភាពនិងតាមដានស្ថានភាពបន្ថែមទៀតបាទបងប្អូនកុំភ្លេចជួយ like ជួយ share មួយផងបាទហើយបើសិនជាបងប្អូនណាចង់ឧបត្ថម្ភ admin ចាំ admin ដាក់ QR ឲ្យបាទអរគុណច្រើន។